ប្រណីគប់ជ្រោបាច់គុំគ្នាក្នុងប្រឡាយនឹងប្តីអោគុណគ្នាផ្កាព្រៃតាថ្លាហ៊ីបាទៅទីណាត្បូងពេជ្រណាមានប្រាក់រាប់រយម៉ឺនលានសំផ្ដោជាទៀនក៏ព្រាពុំបានថាថាអងរងធ្លាប់ដេកអងរេធ្លាប់ដាក់ផលឡាចានឆ្នាំងខ្សឹងសួរថាតាមចាស់ជីវ៉ាមកទៅណាហើយឥឡូវគិតថាវាចាសួរបងសួររកមូលអងមកចាក៏ទេខ្មៅអ្នកទៅណាបាត់ហើយប្រលឹងនេះបងអើយបងសែនរងនេះទំនួញគីតាចោចាប្រាំស្រុកបៃលិនស្នេហ៍ដូចសូបិនគេចិនគ្មានក្តីមេតាបងយំរកស្រីស្រីសោជាមួយសងសាដៃI'm not afraid.